ថ្ងៃនេះយើងធ្វើការលេងនៅវគ្គ One Block Horror នៅវគ្គបន្តរបស់យើងហើយថ្ងៃនេះខ្ញុំធ្វើការលេងនៅក្នុង Minecraft ហ្នឹងអ្នកគ្នាលេងបន្តទៀត episode ទី2ហើយនៅអ្នកគ្នាចូលមកដល់គឺពេលយប់អ្នកគ្នាបាទនិយាយទៅគឺពេលយប់យកតែម្ដងហើយកន្លែងខ្លះគឺអ្នកគ្នាឃើញខ្ញុំហ่ะ reset អត់ដឹងកើតអីទេវា reset អញ្ចឹងណាអ្នកគ្នាប៉ុន្តែមិនអីទេអ្នកទាំងអស់គ្នាទោះបីវា reset តែវាបាន reset កន្លែង item យើងខំលេងម្សិលមិញហើយនឹងរបស់របរទេអ្នកគ្នាបាទហើយបើមើលដល់ចំណុចនេះអ្នកទាំងអស់គ្នាកុំភ្លេចចុច like ក៏ដូចជា subscribe មកខ្ញុំម្នាក់មួយផងហើយថ្ងៃនេះខ្ញុំនឹងធ្វើការឆែកមើលរបៀប craft ជាមួយនឹងកន្លែងធ្វើកំភ្លើងណាអ្នកគ្នានិយាយទៅគឺខ្ញុំមិនចេះលេងទេហ្នឹងហើយមកដល់ហ្នឹងគឺខ្ញុំអត់ដែលលេងយកហ្មងអញ្ចឹងទៅគឺវារៀងប្លែកសម្រាប់ខ្ញុំអញ្ចឹងគេថានេះគឺជាកន្លែងយើង craft កំភ្លើងអ្នកគ្នានិយាយទៅគឺតែប៉ុណ្្នឹងឯងអ្នកគ្នាត្រូវការមួយអាដុំ iron ហើយនិង iron 4ហើយនឹងឈើបាទឈើអត់តន់ពុះបាទនិយាយទៅគឺត្រូវការតែប៉ុណ្្នឹងទេអញ្ចឹងឥឡូវនេះខ្ញុំធ្វើការចាប់ដើមលេងបន្តអ្នកគ្នានិយាយទៅគឺតពីវីដេអូមុនអញ្ចឹងណាយើងចាប់ដើមឥឡូវយើងលេងយកតែម្ដងអ្នកគ្នាគឺយើងត្រូវការថ្មអ្នកគ្នាដោយសារតែខ្ញុំអត់មានថ្មទេអញ្ចឹងខ្ញុំត្រូវម៉ាញ់ឯនោះឲ្យរៀងច្រើនតិចដើម្បីត្រូវការ upgrade អញ្ចឹងអ្នកគ្នាកុំឲ្យឡាបីសាយវាឡងញ៉ៃញ៉ៃមានបានធ្វើស្អីអ្នកទាំងអស់គ្នាបាទនិយាយទៅយើងឆ្លៀតមកកាប់ឲ្យច្រើនច្រើនហ្មងអ្នកគ្នាបាទហើយអ្នកគ្នាឃើញកន្លែងខ្លះគឺ lag ដោយសារតែយ៉ាអ្នកគ្នាគឺទៅតែបើកភ្លាមភ្លាមហើយណាទូរស័ព្ទអស់ថ្មអ្នកគ្នាអញ្ចឹងទៅគឺលេងទៅវារៀងខ្សោយអញ្ចឹងណាអ្នកគ្នាបាទអញ្ចឹងទៅគឺលេងនឹងបាលេងមកដល់កន្លែងនេះគឺថាបើកាប់សុកសុងស្រាប់តែមានបញ្ហាកើតឡើងយកតែម្ដងនិយាយទៅនៅក្នុងកន្លែង Minecraft យើងហ្នឹងណាគឺអត់តែមានបញ្ហាអីអ្នកគ្នានិយាយទៅគឺញពេលហ្នឹងអ្នកគ្នាកន្លែងនេះគឺថាខ្ញុំពងម៉ាញអ្នកគ្នាបាទហើយយើអ្នកគ្នាបាទគឺយើងលេងបានរៀងយូរតិចក៏ស្រាប់តែគេដាក់ស្អីគេនោះ feeling watch ហ្នឹងអ្នកគ្នាបាទនិយាយទៅគឺអត់យល់ដែរអ្នកគ្នាបាទណៃអ្នកគ្នាខ្ញុំក៏ឃើញចឹងភ្លែគឺយើងចម្លែកតែមកទុកក៏មានរន្ទះបាញ់មកដែរហើយបើសានេះមកស៊ីយកតែម្ដងតបែមែនតើអ្នកគ្នាបាទយេក៏ងាប់បាត់ទៅតមកខ្ញុំកើតមកវិញហើយអ្នកគ្នាហើយយើងមកយកសាកសពរបស់យើងហើយដើរដើរក៏ស្រាប់តែធ្លាក់ទៅក្រោមទៅអ្នកគ្នាបាទនិយាយទៅធ្លាក់ហើយគេចាប់យកតែម្ដងហើយធំចាប់ប្រមាណរបស់យើងគឺអាលីសល់យកតែម្ដងអ្នកគ្នាបាទហើយក៏អស់អាលីដែរអ្នកគ្នាបាទគ្មានស្អីទៀតបាទនិយាយដោយសារតែធ្លាក់ថ្ងៃអ្នកគ្នាបាទនិយាយទៅគឺអាពេលដើរវារៀងកលិចចុះហើយក៏ធ្លាក់ចុះក្រោមមកទៅនិយាយខាតយើងប្រយតមកខ្ញុំក៏បានមកឆែកក្នុងឡានមកខ្ញុំអ្នកគ្នាបាទគ្មានស្អីទេអ្នកគ្នាអើយនិយាយទៅគឺតែឈើតែស្អីមួយដុំហ្នឹងក៏គ្មានដែរហើយឃើញតែពីរដុំហ្នឹងហើយគ្មានមួយដុំទេអញ្ចឹងឥឡូវយើងធ្វើការចាប់ដើមបន្តទៀតនៃការកាប់ម៉ាញកាប់ម៉ាញអ្នកគ្នាឬមិនក៏ដោយគឺយើងអាចអូជាមួយនឹង cobblestone ឲ្យបានអញ្ចឹងអ្នកគ្នាបាទហើយយ៉ាអ្នកគ្នាបាទនិយាយទៅគឺពេលដល់ upgrade ទី2ហ្នឹងគឺនឹងអ្នកគ្នាឃើញហើយបាទដល់មានពពួកមកមកច្រើនមែនតើអ្នកនិយាយមិនតាន់ផុតពីមាត់ស្រាប់តែលោឈ្មោះ anime Queen IKH join server អ្នកគ្នាធ្វើខ្ញុំឆ្ងល់ខ្លាំងទៀតហើយអ្នកគ្នាខែខ្ញុំហ្នឹងគឺជា anime King បាទហើយដល់ពេលមានអ្នកមកម្នាក់ទៀតចឹងគឺយើងឆ្ងល់ខ្លាំងមែនតើបាទគេដាក់ថាយើង join the game នៅគ្នាចឹងណាអ្នកគ្នាបាទគេថាខ្ញុំអត់ខ្វល់អ្នកគ្នាបាទនិយាយទៅគឺយើងចាប់ផ្ដើម craft ជាមួយរបស់របរដោយសារយើងទៅវាធ្លាក់មិនគ្មានរបស់ស្អីផងដើម្បីសាយម្លងម្លងអ្នកគ្នាជើញញ៉ៃបាទនិយាយទៅយើង craft មួយ Wonder Sword មួយមកហើយជាមួយនឹង Wood Axe មកអ្នកគ្នាបាទ Wood Axe មកហ្នឹងហើយអ្នកគ្នាយើងត្រូវការបន្ថែមជាងគេហ្នឹងណាអ្នកគ្នាបាទដោយសារយើងអត់មានជាមួយនឹង stone ទេគឺខ្ញុំមាន pickaxe អីគេត្រូវកាប់វាទេអ្នកគ្នាអញ្ចឹងបាច់ craft វាកុំឲ្យអស់ប្រយោជន៍អញ្ចឹងណាគេថាបន្ទាប់ពីចំណាយពេលកាប់បាទអ្នកគ្នាយើងចំណាយពេលកាប់ឡើងយូរទីបំផុតវាដាក់ថា upgrading ហើយអ្នកគ្នាបាទទៅគឺយើង upgrade ទេអ្នកគ្នាទៅយើងដឹងអាបានជាមួយនឹងការកន្លែងកាប់ stone អ្នកគ្នាដោយសារតែឥឡូវនេះយើងមានកន្លែងកាប់ stone ទេអ្នកគ្នាហើយមានថ្មមានអីនិយាយទៅគឺពិបាកមែនតើដោយសារតែថ្មយ៉ាងឈើគឺយើងត្រូវការជាចាំបាច់បាទហើយទីផុតក៏វាលោតមកហើយអ្នកគ្នាប៉ុន្តែក៏វា spawn ជាមួយនឹង mob អីមកដែរគេដាក់ជាមួយនឹង monster roam the world underbelly និយាយទៅគឺថាដឹងតែមានជាមួយនឹងពពួក mob មកហើយអ្នកគ្នាបាទដូចដែលខ្ញុំនិយាយអ្នកគ្នាបាទទីផុតគឺមានជាមួយនឹង stone ទេអ្នកគ្នាអានេះគឺជា stone ដំបូងរបស់យើងមកដែលយើងបានកាប់ឯអ្នកគ្នាបាទវាខ្លាចទៅជា cobblestone ហ្នឹងហើយអ្នកគ្នាឥឡូវយើងធ្វើការម៉ាញយកម៉ាញយកមកដោយសារយើងត្រូវការវាជាចាំបាច់ហើយយើងត្រូវការជាមួយនឹង iron ផងដែរអ្នកគ្នាដោយសារតែ iron គឺជារបស់ដែលយើងត្រូវការជាចាំបាច់ដើម្បី craft ជាមួយនឹង crafting table សម្រាប់ craft កាំភ្លើងអ្នកគ្នាបាទនិយាយទៅគឺវាបែងចែកជាពីរចឹងទៅហើយខ្ញុំត្រូវការ craft កាំភ្លើងអ្នកគ្នាបាទហើយយ៉ាអ្នកគ្នានិយាយទៅយើងត្រូវការជាមួយនឹង iron ហើយទីបំផុតក៏វាមានជាមួយនឹង iron ផងដែរអ្នកគ្នាបាទនិយាយទៅគឺអែមមែនតើ ឯងឈួតអាជួយម៉ាយ តែអ្នកគ្នាដូចអ្នកគ្នាឮសំឡេងខ្ញុំមិនដឹងថាសំឡេងស្អីគេអ្នកគ្នាហើយនឹងចាប់អារម្មណ៍ទៅលើជាមដែរនៅខាងក្នុងវារឿងចម្លែកគេអ្នកគ្នាបាទខ្ញុំគិតថាបិសាចនឹងនៅក្នុងខ្លួនអាមួយហ្នឹងឯអ្នកគ្នាហើយចឹងទៅគឺខ្ញុំយ៉ារឿងភ័យដែរអ្នកគ្នានៅសុកសុកស្រាប់ឲ្យឮសំឡេងខួចលឺអីចឹងណាអ្នកគ្នាបាទមិនចាំយូរទេអ្នកទាំងអស់គ្នានិយាយទៅគឺចាំយូរយកតែម្ដងខ្ញុំត្រៀមដល់របររបស់ខ្ញុំចឹងណា។ យើងយកឈើយកអីឲ្យហើយមកអ្នកគ្នាកាន់ដាវកាន់អីហើយអ្នកគ្នាឲ្យចូលទៅកាប់យកហ្មងអ្នកគ្នាអញ្ចឹងខ្ញុំធ្វើការកាប់អាជៀមនឹងចោលដោយសារវាចម្លែកហើយកាប់ទៅដូចការកាត់មែនអ្នកគ្នាក៏ដាក់ថា enemy king iikh Westland by Anime King II KH អ្នកគ្នាបាទនិយាយទៅដឹងថាមានបញ្ហាអីដែរបាទវាថា Anime King សម្រាប់ Anime King យកតែម្ដងរឿងចម្លែកខ្លាំងមែនតើមិនមែនថាខ្ញុំសម្រាប់ខ្លួនឯងអ្នកគ្នានិយាយទៅគឺអត់យល់យកតែម្ដងតែយ៉ាងណាក៏ខ្វល់អ្នកគ្នាបានសាច់វាដែរអ្នកគ្នាបាទ ចឹងខ្ញុំលឺសំឡេងឯទៀតអ្នកគ្នាបាទនិយាយទៅគឺលឺសំឡេងឯទៀតហើយកន្លែងនេះក៏ស្រាប់តែលោតអសងមក0101ស្អីស្អីវាញ៉ៃញ៉ៃមែនតើហើយខ្ញុំឆ្ងល់ខ្លាំងមែនតើអ្នកគ្នាបាទនិយាយទៅមើលអ្នកគ្នាដល់កន្លែងនេះគឺយើងបែកវ៉ាវ៉ាអឺតែម្ដងអ្នកគ្នាព្រោះចាប់ផ្សេងផ្សេងអ្នកគ្នាបាទ កន្លែងនេះក៏ស្រាប់តែអាខ្មោចមកមួយទៀតអ្នកគ្នាយើងខ្មោចច្រើនមែនតើអ្នកគ្នាបាទនិយាយទៅបន្ទាប់ពីអាបិសាចចេញមកហើយចាប់ផ្ដើមមានក្មួយខ្មោចច្រើនទៅច្រើនទៅអ្នកគ្នាហើយមេក៏ចាប់ផ្ដើមក្រហមមួយទៅគួរឲ្យខ្លាចងងឹតមែនតើបាទតែទៅខ្ញុំក៏បានចាប់ផ្ដើមរៀបចំដបូលរៀបចំអីនិយាយទៅភ័យមែនតើណាពេលអាបិសាចស្អីគេរត់មកហ្នឹងកន្លែងហ្នឹងអ្នកគ្នាបាទនិយាយទៅខ្ញុំភ្ញាក់មែនតើប៉ុន្តែมันជាថ្មីអ្នកគ្នាឥឡូវចាប់ផ្ដើមរៀបចំទីតាំងឲ្យវាសុវត្ថិភាពជាងមុនហ្នឹងណាដោយសារតែយើងអត់តរៀបចំដបូលរៀបចំឲ្យតំត្រូវទេ គឺក៏ក្រិចខ្លាំងអីក៏អាចនឹងមានអាបិសាចមាននៅទុំលើដំបងតាបានណាចឹងគឺថាហ្នឹងហើយអ្នកគ្នាបាទចាប់ពេលនេះតទៅគឺថាខ្ញុំប្រុងប្រយ័ត្នមែនតើដោយសារតែឲ្យតែសត្វរចូលកន្លែងទីតាំងរបស់ខ្ញុំគឺខ្ញុំកាប់វាចោលអ្នកគ្នានិយាយទៅគឺខ្ជិលចិញ្ចឹមខ្ជិលអាចឆ្កែអ្នកគ្នាបាទដោយសារតែបិសាចអស់ហ្នឹងគឺវាចេះចូលស្ថិតក្នុងខ្លួនសត្វណាអ្នកគ្នាបាទហើយដល់ពេលចឹងទៅគឺគួរឲ្យខ្លាចមែនតើអ្នកគ្នានិយាយទៅគឺ តែវាចូលក្នុង land របស់យើងឬផ្ទះរបស់យើងអីទៅគឺថាបើតែវាចេះ transform វាឲ្យយើងហ្នឹងនិយាយទៅគឺពិបាកនិយាយមែនតើវាគួរឲ្យខ្លាចហ្មងតមកទៀតខ្ញុំក៏បានធ្វើការក្រាស់ជាមួយនឹងប្រដាប់ដុតសាច់យកតែម្ដងដើម្បីដុតជាមួយនឹង iron នេះបាទនិយាយទៅការយើងចាប់ផ្ដើមបដាបដាទៅអ្នកគ្នាបាទដោយសារតែយើងមានជាមួយនឹង iron អីហើយណាមួយខ្ញុំអង្គុយម៉ាញអ្នកគ្នាបាទអង្គុយម៉ាញនិយាយទៅម៉ាញមិនយូរស្អីទេតែមួយផ្លែទេតែអ្វីសំខាន់គឺអាបិសាចវាម្លងរហូតអ្នកគ្នានិយាយទៅចេះរត់មកក្នុងកន្លែងទីតាំងរបស់យើងរហូតណាហើយបិសាចអស់ហ្នឹងគឺវាអាចមកកន្លែងទីតាំងខ្ញុំបានទេអ្នកគ្នាអញ្ចឹងទៅបាទខ្ញុំសាររត់ចូលក្នុង land របស់ខ្ញុំអ្នកគ្នាបាទ ហើយខ្ញុំក៏បានមកស្រាវជ្រាវកន្លែងកាបូបអ្នកគ្នាហើយខ្ញុំធ្វើការកតាបអីដែរអ្នកគ្នាដោយសារតែខ្ញុំបានណាំម៉ុតកតាបអីដែរអញ្ចឹងណាហើយឃើញថាម៉ុតកតាបគឺត្រូវការញ៉ៃញ៉ៃទៀតត្រូវការកញ្ចក់ត្រូវការបន្ថែមទៀតអញ្ចឹងខ្ញុំត្រូវការជាមួយនឹងដីខ្សាច់អីទៀតអ្នកគ្នាបាទនិយាយទៅគឺនៅរៀងយូរតិចទៀតហើយអញ្ចឹងទៅខ្ញុំត្រូវប្រឈមមុខមកពួកបិសាចបន្តទៀតហើយរៀបចំទីតាំងញ៉ៃឲ្យកាន់តែធំបន្តទៀតអញ្ចឹងណាអញ្ចឹងនេះគឺជា episode ទី2ទេហើយយើងអាចធ្វើបានប៉ុណ្ណឹងគឺវាច្រើនពុនពេកឯអ្នកគ្នាបាទ មកដល់ឡើយនេះគឺថាមានជាមួយនឹងអាបៃសាញ់ក៏វាចេះចេញពីហ្គេមអ្នកគ្នានិយាយទៅគឺឈួតខ្លាំងមែនតើខ្ញុំមិនដឹងថាវាមានបញ្ហាអីបាទនិយាយទៅគឺថាបៃសាញ់វាចេះចេញចូលក្នុង World Server ទេអ្នកគ្នាខ្ញុំមិនដឹងថាមនុស្សអ្នកលេងមិនអ្នកគ្នាបាទបើខ្ញុំលេង World ដែរអ្នកគ្នាបាទហើយខ្មោចចេះលងចេះអីហ្នឹងហើយវាចេះចេញពីហ្គេមអីណាណីវាមានពេលសម្រាកដែរហ្នឹងគឺធ្វើឲ្យខ្ញុំឆ្ងល់ខ្លាំងទៀតហើយអ្នកគ្នាបាទហើយចឹងទៅគឺយើងភ័យមែនតើខ្ញុំក៏បានមកបិទធ្វើអាបិទអីចឹងអ្នកគ្នាបាទហើយយ៉ាអ្នកគ្នាចាំមើលអ្នកគ្នាមកស្ទុះក្រោយគឺវានឹងចូលវិញណាអ្នកគ្នាបាទមកដល់ឡៃនេះគឺថាមានអាបៃសាយបបែមកអ្នកគ្នាបាទលេងវាដូចម៉ូតូអាសង់ណាអ្នកគ្នាបាទហើយឃើញថាខ្ញុំស្លាប់ដោយខ្លួនឯងដោយសារខ្លួនឯងគេដាក់ anime King Island by Island អីវាអ្នកគ្នានិយាយទៅវាថាយើងស្លាប់ដោយសារខ្លួនឯងណាម្ដងនិយាយខ្លីហ្នឹងមកអាននេះហើយហ្នឹងហើយអ្នកគ្នាបាទនិយាយទៅគេថាសបាយមែនតើអ្នកគ្នានិយាយចម្លែកយកចម្លែកយកហ្មងណា ឥឡូវនេះគឺថាខ្ញុំធ្វើការ craft ជាមួយនឹង shield មួយទៅដើម្បីទុកការពារខ្លួនហ្នឹងណាអ្នកគ្នានិយាយទៅគឺមិនការពារពពួកអាបិសាចហ្នឹងបានក៏ខ្ញុំការពារពី zombie ណាអ្នកគ្នាព្រោះថាឥឡូវនេះគឺមាន zombie spawn នេះទៀតអ្នកគ្នាហើយចឹងទៅគឺគ្រោះថ្នាក់យកយើងដែរនិយាយទៅអាបិសាចនេះក៏វាមិនប្រយ័ត្នដែរមកប្រយ័ត្នដល់ពួក zombie creeper នេះហ្នឹងហើយយើងតែវាផ្ទុះធ្លាក់យើងងាប់ទៅចឹងអ្នកគ្នាគ្រោះថ្នាក់មែនតើហើយចឹងតែការ shield បន្ថែមហ្នឹងអ្នកគ្នា កន្លែងក៏ខ្ញុំសម្រាប់ទន្សាយភ្លាមក៏ស្រាប់អាមីងងឹតយកលឿនលឿនយកមែនតើហ្មងហើយកន្លែងគឺបញ្ហាយកតែម្ដងហ្នឹងហើយដូចដែលខ្ញុំនិយាយចឹងគឺថាមួយវាចេះចូលនឹងហ្គេមវិញហើយតែវាចូលឯណមានបញ្ហាយកតែម្ដងឈ្មោះញ៉ៃញ៉ៃហ្នឹងណានិយាយទៅគឺថាបិសាចនេះគឺវាមានពេលសម្រាប់ពេលអីទេហើយកន្លែងគឺថាខ្ញុំធ្វើការកាប់វាយកនេះគ្នានិយាយទៅគឺវាជាប់កាំងកាំងឡើងខ្ញុំកាប់វាកបៃឈាមងាប់ម្ដងទៅនេះគ្នាបាទតមពីខ្ញុំសម្លាប់វាហើយវាគេដាក់ថា help me អ្នកគ្នាហើយខ្ញុំខឹងមែនតើអ្នកគ្នាមកខ្ញុំក៏បានសរសេរគេថា the fuck ទៅវិញអ្នកគ្នាបាទនិយាយទៅដាក់ពីមក clear នេះចុកចាប់បិសាចងាប់បាត់ហ្នឹងអ្នកគ្នាបាទ ហើយនេះគឺថាខ្ញុំងាប់ដោយសារបិសាចបាទនិយាយទៅគឺវាមានរូបរាងដូចខ្ញុំមែនតើអ្នកគ្នាដូច Hero Steel មែនតើអ្នកគ្នាហើយមកទៅក៏មានបិសាចប្រប៉ែមកទៀតអ្នកគ្នាហើយនិយាយទៅខ្ញុំខំ transfer item ខ្ញុំមកកាប់ខ្ញុំមួយស្មើយក shield ហើយខ្ញុំមកបាំងវាតែបាំងវាមិនទៅអ្នកគ្នាបើកាប់វាត្រូវប៉ុណ្ណា Godman ហ្នឹងគឺវាយវាអាបិសាចប្រប៉ែឈួនហ្នឹងកាប់វាមិនត្រូវហ្មងហើយខ្ញុំវាយវាឈ្នះមិនអ្នកគ្នាយើងធ្វើការកាភ្លើងអញ្ចឹងណាអញ្ចឹងគេថាឥឡូវនេះគឺខ្ញុំអាច craft វាបានហើយអ្នកគ្នាទីផុតបន្ទាប់ពីការលេងមកយើងមក គឺខ្ញុំអាច craft វាបានទេអ្នកគ្នាគឺយើង craft កន្លែងធ្វើកាភ្លើងណាបង្កើតកាភ្លើងគឺបានទេអ្នកគ្នាតែសួរខ្ញុំចេះប្រើគឺខ្ញុំអត់ទាន់ចេះប្រើដែរអ្នកគ្នាបាទអញ្ចឹងតើខ្ញុំមើល YouTube អីអញ្ចឹងណាអ្នកគ្នាបាទដោយសារខ្ញុំអត់ចេះប្រើទេចឹងខ្ញុំចាំមើលវីដេអូគេធ្វើសិនថាគេប្រើយ៉ាងម៉េចបាទខ្ញុំចេះប្រើដែរអញ្ចឹងទៅវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងដែរចាំជួបគ្នាវីដេអូក្រោយទៀតបាយ។